បាទខ្ញុំបានមកនិយាយថ្ងៃនេះមានផលិតផលបាទមកតឹកដូចថ្មីប្រអប់បាទបាននេះថាសខេនហែនកៅសប្រាំបួនភាគរយភ្ជាប់មកជាមួយប្រអប់បាទស៊ីនតែម្ដងហើយនឹងចំពោះគ្រឿងសាគឺធានាជូនដល់បងប្អូនបាទគឺអូរីជីណលតែម្ដងហើយបងប្អូនដែលត្រូវការបាទប្រភេទ HMX បងប្អូនមកគឺមានថែមជូនមកគ្រឿងសាអូរីជីណលមួយកាសមួយហើយនឹងសម្រាប់បងប្អូនត្រូវការមានធានាជូនមួយខែហើយHMX នេះគឺអាមេរិកអូរីជីណលតែម្ដងបងប្អូនអាចទស្សនាបានហើយតម្លៃផ្ដល់ជូនត្រឹមតែ អញ្ចឹងមាន560នឹង660ដុល្លារសម្រាប់62ជីហើយបងប្អូនសួរថាចុះមានអាជីធំអត់បាទនេះគឺជីធំរបស់យើងពី256ជីបាទផ្ដល់ជូនត្រឹមតែ600ដុល្លារ50ដុល្លារនឹងមានថែមជូនគ្រឿងម៉ាស៊ីនជូនបាទនៅក្នុងប្រអប់នេះគឺគ្រឿងអូរីជីណលតែម្ដងបងប្អូនបាទគឺដុំស៊ីនកាស៊ីននិងខ្សែស៊ីនហើយសម្រាប់ម៉ូដែលនេះគឺធានាជូនមួយខែត្រឹមត្រូវ ហើយបាទมันមានការកូដឬក៏កលិតកលាញ់បែកបាក់អីទេគឺបាទសឹងតែ 96.96% ទៅហើយបាទហើយបងប្អូននេះទិញចម្រាប់បាទកាដូឲ្យបាទបងប្អូនយើងបាទសម្រាប់អ្នកដែលខ្លួនឯងស្រឡាញ់ឬក៏ប្រើខ្លួនឯងអាចយក បាទអញ្ចឹងខកគ្នា30ដុល្លារកាលេមកមើលប្រលិតផលបាទiPhone 17 Plus ដែលមកនិយាយទៅធ្វើប្រូម៉ូសិនក្នុងឱកាបុណ្យចូលឆ្នាំបាទជិតឈានមកដល់ហើយហើយម៉ូដែលនេះលក់ជូនត្រឹមតែ170ដុល្លារទេ170ដុល្លារសួរថាល្អអត់បាទគឺសបកអូរីជីណលតែម្ដងហើយម៉ូដែលនេះខ្ញុំបាទធានាជូនបងប្អូនមកគឺម៉ាស៊ីនស៊ីនសបកស៊ីននិងកាមេរ៉ាបាទគឺច្បាស់ល្អទាំងកាមេរ៉ាមុខនិងកាមេរ៉ាក្រោយ បងប្អូនអាចចូលមើលបាទទស្សនាបាននេះគឺជាកាមេរ៉ាបាទស្អាតតែម្ដងអាចជូមឲ្យបានមកចប់ហើយនឹងកាមេរ៉ាខាងមុខបាទគឺល្អតែម្ដងហើយសម្រាប់បងប្អូនដែលចង់ដឹងថាតើ scan ដើរអត់ scan គឺយ៉ាងដែរគឺដើរត្រឹមត្រូវបាទគឺមិនលក់បោកប្រាស់ជូនបងប្អូនទេហើយម៉ូដែលនេះខ្ញុំលក់ជូនត្រឹមតែបាទ175ដុល្លារមានការធានាជូនមួយខែហើយជាកញ្ចប់បាទន័យថាមានឆ្នាំងមានកាស មានសូមមានស្គីនជូនបងប្អូនត្រឹមត្រូវដោយឡែកបងប្អូនបាទកុំភ្លេចបាទជួយแชร์វីដេអូនេះបាទគឺជាវីដេអូប្រូម៉ូសិនអញ្ចឹងនៅខាងណាពុកម៉ែបងប្អូនដែលស្រឡាញ់ម៉ែទឹកកុំភ្លេចជួយแชร์វីដេអូនេះឲ្យបានដល់23,000បានទទួលបាននៅតម្លៃស្ពេសសនេះគឺតម្លៃ170ដុល្លារតែទូរស័ព្ទទៅនេះមួយសប្តាហ៍និង170ដុល្លារទទួលបានកញ្ចប់បាននេះថាមានឆ្នាំងមានកាស មានស្គីនមានសូមនិងមានការធានាជូនដល់តែមួយខែសម្រាប់ពុកម៉ែបងប្អូនដែលត្រូវការផលិតផលនេះកុំភ្លេចបាទចូលសៀមបានច្រើនមែនទែនគឺទទួលបានតម្លៃពិសេសហើយម៉ូដែលនេះក៏มันមានច្រើនដែរប្រូម៉ូសិនតែ100គ្រឿងទេហើយ100គ្រឿងនេះគឺសម្រាប់ទុកឲ្យបងប្អូនយកទៅប្រើតែម្ដងហើយតម្លៃគឺធានាជូនថាល្អគឺជារបិតផលសំណុំស៊ីនมันមានការដោះដូរមិនមានការបាទជួចជួលអីទេ ទនីយ៉ាពេល1ខែពី5ដងហើយតម្លៃតែ167ដុល្លារជាតម្លៃកញ្ចប់ជាតម្លៃសបកស៊ីនម៉ាស៊ីនស៊ីនស្កេនគេយ៉ាងដៃដើរត្រឹមត្រូវនឹងជាផលិតផល LA អាមេរិកចំតែម្ដងបងប្អូនអាចទស្សនាផ្ទាល់បានបើមិនពេញចិត្តដូរលុយជូនវិញអញ្ចឹងតម្លៃនេះគឺល្អសម្រាប់បងប្អូននៅតាមបណ្ដាខេត្តបងប្អូនបើស្រឡាញ់មែនទេកុំភ្លេចជួយแชร์និងជួយចែកដំណើរវីដេអូនេះ ឲ្យបានម្នាក់ដល់20មកបានបានតម្លៃពិសេសនេះជូនអញ្ចឹងសង្ឃឹមថាសុវណ្ណ+32នឹងផ្ដល់ជូនបងប្អូននៅឱកាសបាទបានន័យថាគឺតម្លៃល្អមែនទែនហើយជាតម្លៃប្រូម៉ូសិនចូលឆ្នាំខ្មែរប្រពៃណីជាតិហុំយើងនេះអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនកុំភ្លេចគាំទ្រមែនទេកុំភ្លេចជួយសៀអាចបាន5ទៅ10ជាពិសេស Top Fan ទាំងអស់កុំភ្លេចបាទHMX 570ដុល្លារនិង664G សម្រាប់256G បាទ650ដុល្លារសង្ឃឹមថាបងប្អូនកុំភ្លេចជួយแชร์ឲ្យបានដល់ទៅ20នៅវីដេអូនេះជាពិសេស Top Fan យើងរੂរឡើងពីអំនៅបងប្អូនហើយពីអំនៅទៀតដល់ឲ្យបាន5ដល់ឲ្យបាន10
chuốc kia nơi promotion ក្រោយ